ជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តដែលកំពុងតាមដានជាមួយនឹង vlog ថ្មី vlog ថ្ងៃនេះគឺថ្ងៃចូលឆ្នាំថ្ងៃទី2អញ្ចឹងណាពុកម៉ែបងប្អូនដោយសារសរុបវីដេអូមករយៈពេលចូលឆ្នាំគឺខ្ញុំបានថតតិចមែនតែនអញ្ចឹងណាទុកឲ្យពុកម៉ែបងប្អូនទស្សនាលេងៗទុកជាកំណរអនុស្សាវរីយ៍នៅក្នុងខេត្តរតនគិរីអញ្ចឹងណាពុកម៉ែបងប្អូនទុកឆ្នាំក្រោយឃើញពុកម៉ែបងប្អូនក៏មកលេងច្រើនមែនតែនហ្នឹងឯងពុកម៉ែបងប្អូនក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែររបស់យើងអញ្ចឹងណាយើងលេងមិនប្រកែប្រកាន់គ្នាទេបាទលេងទៅវិញទៅមកអញ្ចឹងតែវីដេអូនេះគឺខ្ញុំថតការពីចូលឆ្នាំអញ្ចឹងណាពុកម៉ែបងប្អូនទុកឲ្យពុកម៉ែបងប្អូនទស្សនាអញ្ចឹងទៅមើលថាមនុស្សទៅស្ទះសារាចរខ្លាំងមែនតើហើយខេត្តខ្ញុំនេះឆ្នាំនេះគឺមានឃ្មុំមកច្រើនមែនតើខំក្បាលវិញហ្នឹងប៉ុន្តែវាអត់ខំក្បាលទេវាគាត់មករោមវិញហ្នឹងអញ្ចឹងណាវាក្លិនម្សៅអញ្ចឹងទៅវាចង់មកលេងម្សៅដែរអញ្ចឹងណាពុកម៉ែបងប្អូនហើយមើលតែទិដ្ឋភាពនៅខាងក្រៅនៅខាងក្នុងអញ្ចឹងទៅគឺច្រើនមែនតើមនុស្សដឹងមកពីណាខ្លះទេបាទគ្រប់ខេត្តបណ្ដាខេត្តផ្សេងផ្សេងគេចង់មកតាមខេត្តអញ្ចឹងណាអានេះដោយសារម៉ោង1ផងដែរពុកម៉ែបងប្អូនដោយសារនេះមនុស្សមកអត់តអស់ទេពេលអញ្ចឹងទៅឃើញមនុស្សនៅខាងក្រៅខាងក្នុងអញ្ចឹងទៅរៀងតិចបំផុតអញ្ចឹងណាពុកម៉ែបងប្អូនប៉ុន្តែនៅតែមានអ្នកកតមកមកបន្តបន្តទៀតអញ្ចឹងណាពុកម៉ែបងប្អូនអឺដោយសារគេលេងដល់ល្ងាចដល់យប់អីអញ្ចឹងទៅអញ្ចឹងទៅនៅតែមានពុកម៉ែបងប្អូនដែលគាត់មកលេងបន្តបន្តបន្តអញ្ចឹងទៅហើយមើលទស្សនភាពទៅមកពេញនឹងស្វាយកប់សេរីហ្មងអញ្ចឹងណាពុកម៉ែបងប្អូនលេងអត់មានប្រកាន់គ្នាទេបាទឆ្នាំនេះតែយើងលេងហ្នឹងមិនថាមិនទេអូលេងសមរម្យលេងអីអញ្ចឹងណាពុកម៉ែបងប្អូនបើលេងសមរម្យលេងអីទៅក៏ពិបាកដែរអញ្ចឹងណាបន្ទាប់មកខ្ញុំធ្វើដំណើរដើរទៅមុខអីចឹងណាទៅបីថតទៅឲ្យពុកម៉ែបងប្អូននៅខាងមុខបន្តទៀតដើម្បីមើលទស្សនភាពនៅខាងក្រៅម្ដងដើម្បីមើលការបាញ់ទឹកបាញ់អីចឹងទៅគឺស្វាយកប់តែម្ដងបាទនេះគឺជាទស្សនភាពនៅខាងក្រៅអញ្ចឹងណាពុកម៉ែបងប្អូនពុកម៉ែបងប្អូនគាត់មកលេងបាញ់ទឹកឡងណែនប៉ោះតែម្ដងអញ្ចឹងណាពុកម៉ែបងប្អូនសំបីមិត្តភក្តិខ្ញុំអីក៏វាមកលេងបាញ់ទឹកបាញ់អីចឹងទៅអញ្ចឹងណាពុកម៉ែបងប្អូនហើយមានអ្នកប៉ាតប៉ាតគ្នាឯងតែម្ដងអត់ដឹងថាយ៉ាងម៉េចទេបាទជះបាទតបដើមដាក់ឲ្យបាទគ្មានចាំការអីទេពេលហ្នឹងដាក់យកដាក់យកហើយបាទសកម្មភាពពេលនេះកំពុងតែសប្បាយវីវក់ពេញហ្នឹងអញ្ចឹងមើលតែសកម្មភាពមួយនេះក៏សប្បាយចិត្តដែរពុកម៉ែបងប្អូនអូយលេងឡើងពេញហ្នឹងតែម្ដងទិញតាមម្ដងផ្លូវអូជះយកជះយកតែម្ដងបាទហើយទឹកវិញហ្នឹងមកពីណាខ្លះទឹកស្អីក៏មានដែរបាទមិនថាទឹកអីនៅក្រោមខ្ញុំឃើញក្មេងៗវាដួលអាទឹកខាងក្រោមហ្នឹងហើយដើម្បីយកមកជះយើងដែរអញ្ចឹងណាបើខ្ញុំជិះម៉ូតូតាមផ្លូវអញ្ចឹងទៅខ្ញុំឃើញគួរឲ្យខ្លាចតែម្ដងបាទបន្ទាប់មកខ្ញុំធ្វើការបាញ់ទឹកតែម្ដងជះយកជះយកម្ដងបាទបងមកលេងសង្ក្រានមានអារម្មណ៍បែបម៉េចបង សบายបងសบายតែគេមើលឃុំបងមើលឃុំ តែគេភ្លើងយកបាញ់ទេ បាញ់ស្រីសាទ បាញ់ទេសាចាអានេះមកទៅ មកលេង បន្ទាប់ពីខ្ញុំមកសម្ភាសមិត្តភ័ក្តិខ្ញុំហើយខ្ញុំធ្វើការចូលនៅក្នុងវិញដើម្បីថតសកម្មភាពនៅខាងក្នុងបន្ថែមទៀតដល់ពុកម៉ែបងប្អូនទស្សនាអញ្ចឹងណាមើលតែមនុស្សទៅកំពុងមកហោហែនេះដោយសារមនុស្សបុកទៅក្រៅអញ្ចឹងណាគេទៅលេងនៅក្រៅវិញមិនសប្បាយអញ្ចឹងណាសារពេលស្មាននេះអីឡានទឹកអីអត់តមកលេងនៅខាងក្នុងអីចឹងទេអញ្ចឹងពុកម៉ែបងប្អូនដើម្បីនាំគ្នាទៅលេងនៅក្រៅសិនអីចឹងទៅហើយមកខ្មុំវិញបាញ់និយាយទៅហោះកាត់ក្បាលពេញហ្នឹងហើយហើយតែវាអត់តិចទេខ្មុំហ្នឹងវាមកក្រេបក្លិនម្សៅដើម្បីគឺក្អូបក្អូបអីចឹងណាពុកម៉ែបងប្អូនអញ្ចឹងយើងចាំជួបសកម្មភាពថ្ងៃទី3ទៀតអញ្ចឹងណាពុកម៉ែបងប្អូនដោយសារ vlog ខ្ញុំថតបានតិចតិចមែនតើអញ្ចឹងណាសារបានថតអញ្ចឹងណាពុកម៉ែបងប្អូនទូពិបាកខ្ញុំថតតិចដោយសារទូរស័ព្ទវាខ្លាចចូលទឹកអញ្ចឹងទៅយើងពិបាកថតឲ្យពុកម៉ែបងប្អូនទស្សនានេះដោយសារគេអត់ទៅលេងទេខាងក្នុងបាញ់ទឹកអញ្ចឹងណាអញ្ចឹងចាំជួបសកម្មភាពថ្ងៃទី3បន្ថែមទៀតអរគុណច្រើនជំរាបលាចាំជួបគ្នាជាមួយនឹងវីដេអូក្រោយទៀត។